ស្រឡាញ់ធ្វើឲ្យឈឺចាប់ក្តីស្រឡាញ់មិនធ្វើឲ្យឈឺចាប់ទេប៉ុន្តែយើងឈឺចាប់ដោយសារតែយើងមិនដឹងពីរបៀបស្រឡាញ់មិនដឹងពីរបៀបផ្ដល់ក្តីស្រឡាញ់មិនដឹងពីរបៀបទទួលយកក្តីស្រឡាញ់មិនដឹងពីរបៀបថែរក្សាសេចក្តីស្រឡាញ់យើងមិនដឹងថាស្រឡាញ់បែបណាទើបមិនឈឺចាប់រាល់លើកដែលយើងគិតថាយើងស្រឡាញ់តែយើងធ្លាក់ចូលទៅក្នុងអន្ទាក់នៃភាពទាក់ទាញអន្ទាក់នៃក្តីស្រឡាញ់ឬក៏យើងនឹងបណ្ដុះក្តីស្រឡាញ់ជាប្រចាំធ្លាក់ក្នុងអន្ទាក់នៃក្តីស្រឡាញ់វានឹងធ្វើឲ្យយើងឈឺចាប់ប៉ុន្តែបណ្ដុះនៅក្តីស្រឡាញ់នោះក្តីស្រឡាញ់នឹងលូតលាស់ចេញជាផ្លែផ្កាប្រហែលជាអ្នកធ្លាប់ឆ្លងកាត់ការឈឺចាប់ដោយសារស្នេហាបោកប្រាស់ក្តីស្រឡាញ់ដែលបង្កប់នៅតណ្ហាការប្រាថ្នាឲ្យខានតែបានមកជារបស់ខ្លួនមកហួងហែងមកឃុំក្រងគ្រប់បែបយ៉ាងប៉ុន្តែវាមិនមែនមានន័យថាអ្នកត្រូវបដិសេធលែងទទួលយកស្នេហាថ្មីឬក្តីស្រឡាញ់ពីមនុស្សផ្សេងនោះឡើយយើងច្បាស់ជាមិនអាចស្រឡាញ់នរណាម្នាក់ដោយសារតែគេប្រាប់យើងថាគេស្រឡាញ់យើងនោះទេប៉ុន្តែយើងច្បាស់ជាអាចចងចាំនៅទង្វើល្អដែលគេធ្លាប់ធ្វើមកលើយើងប្រកបដោយក្តីស្រឡាញ់និងមេត្តាករុណាបើមិនតិចក៏ច្រើនដែរការស្រឡាញ់ធ្វើឲ្យមានការប្រាថ្នាចង់បានខ្លាំងហើយការប្រាថ្នាចង់បាននេះវាធ្វើឲ្យយើងខំប្រឹងធ្វើគ្រប់យ៉ាងដើម្បីយកឲ្យបានការប្រឹងយកអ្វីមួយមកឲ្យបានជារបស់ខ្លួនតែមិនអាចរក្សាឲ្យនៅជារៀងរហូតវាក៏ធ្វើឲ្យមានការឈឺចាប់ហើយការឈឺចាប់នឹងធ្វើឲ្យយើងរៀងចាលសេចក្តីស្រឡាញ់ដែលជ្រួតជ្រាបជ្រាលជ្រៅក្នុងដួងចិត្តឬបេះដូងគួរតែជាក្តីស្រឡាញ់ដែលយើងអាចយល់បានថាទោះជាក្នុងជីវិតគេមានវត្តមានរបស់យើងដើរតួរួមផ្លូវជាមួយគ្នាឬក៏អត់ប៉ុន្តែយ៉ាងហោចណាស់យើងក៏បានធ្វើឲ្យមានចំណែកមួយនៃជោគជ័យរបស់គេភាពកក់ក្ដៅខ្លះស្នាមញញឹមខ្លះសមិទ្ធផលខ្លះដែលជីវិតគេទទួលបានហើយមានចំណែកនៃការលះបង់របស់យើងក្នុងនោះបើយើងមិនអាចធ្វើជាទឹកភ្លៀងស្រោចស្រពការនៅរដូវវស្សាក៏យើងអាចធ្វើជាទឹកសន្សើមនៅក្នុងរដូវប្រាំងដែលគេអាចធ្វើឲ្យផ្កាទទួលបានភាពស្រស់បំព្រងក្នុងពេលព្រឹកព្រលឹមបានដែរទីបំផុតអ្នកដែលមិនយល់ពីតម្លៃនៃការលះបង់គឺមិនសមនឹងទទួលបានការលះបង់ឡើយហើយអ្នកដែលមិនចេះផ្ដល់ការលះបង់ក៏មិនសមនឹងទទួលបានស្នេហាស្មោះត្រង់ដែរការស្រឡាញ់ដែលគ្មានការលះបង់ដំបូងបំផុតវាធ្វើឲ្យខ្លួនយើងផ្ទាល់ទទួលបានឈឺចាប់ហើយបន្ទាប់មកទៀតគឺអ្នកដែលយើងស្រឡាញ់នោះក៏ត្រូវឈឺចាប់ជាមួយនឹងគ្នាផងដែរក្តីស្រឡាញ់ដោយគ្មានពលីកម្មឬការលះបង់វាមិនមែនជាក្តីស្រឡាញ់ពិតប្រាកដទេប៉ុន្តែតើយើងលះបង់ដើម្បីទទួលបានក្តីស្រឡាញ់ឬលះបង់ដើម្បីផ្ដល់នូវក្តីស្រឡាញ់នេះគឺជាសំណួរដែលយើងត្រូវសួរខ្លួនឯងជារឿយៗរាល់ពេលដែលយើងត្រូវការធ្វើការលះបង់សម្រាប់ក្តីស្រឡាញ់។